តួស្រីរបស់យើងសម្ដែងដោយ Pentagram ឈ្មោះបែបរហស្សនាមហ្មងណាដោយសាច់រឿងមួយហ្នឹងគេបានបញ្ជាក់ថាពីរនេះគឺជាបងប្អូនភ្លោះនឹងគ្នាអញ្ចឹងហើយទង្វើនឹងអ្វីអ្វីដែលវាធ្វើហ្នឹងគឺតែងតែចូលចិត្តធ្វើបែបដូចគ្នាអញ្ចឹងព្រោះថានិស័យបែបបងប្អូនភ្លោះហើយតួស្រីរបស់យើងចូលបន្ទប់អាតួប្រុសយើងមិនដែលមានការសុំអនុញ្ញាតម្ដងណាទេរហូតដល់មកបានឃើញអាវ៉ែនតា VR របស់បងហ្នឹងក៏មានការយកមកពាក់លេងអីចឹងរួចហើយក៏មានអីរមួលម្នាក់ឯងអីចឹងទៅដល់ទៅពេលអាតួប្រុសមកឃើញតន់ប្អូនកំពុងតែរមួលម្នាក់ឯងនេះសួរថាមិនដែរអារម្មណ៍ពេលពាក់វ៉ែនតា VR ហ្នឹងវាមិនដែរអីជាមួយយកពីចឹងណារួចហើយវាក៏ថាវាក៏ចង់ដឹងដូចគ្នាថាបើសិនជាអាវ៉ែនតា VR ហ្នឹងដូរទៅជាការពិតហ្នឹងវាមិនចឹងហើយក៏មានលក្ខខណ្ឌថាបានដែរក៏ប៉ុន្តែហាមពេញចឹងហើយក៏ខ្ចាយទៅចឹងត្មងទៅអាពីនេះក៏មានការបែបញ៉ាមអីចឹងណាតួស្រីរបស់យើងដេកមលក់បក់មិនឡើយគឺបែបថាញ៉ាមឲ្យទៅពេលម៉ែមិននៅអីចឹងទៅពីនេះគឺលេងចង់ទៅរៀនទៅសូត្រឲ្យសម្លឹងមុខគ្នាហ្នឹងហើយហាមពេញបែបថាខ្ចាយភ្លាមភ្លាមបែបហាមពេញបញ្ជាក់ហើយតួស្រីរបស់យើងហ្នឹងដល់ទៅពេលយប់ឡើងថ្ងៃនេះហ្នឹងគឺអារម្មណ៍ប្រែប្រួលបែបថាសូមបញ្ចប់ឈប់ញ៉ៃញ៉ៃទៀតអីចឹងទៅអាបងប្រុសវាថាOK ឈប់ក៏ឈប់ដល់អញ្ចឹងហើយអាអ្នកដែលមានបញ្ហាពេលនេះមិនមែនអាបងប្រុសទេបែរជាតួស្រីរបស់យើងគឺបែបថាអាការៈបែបកម៉ក់កមើងក់ងោដេកមិនលក់បក់មិនហើយអីចឹងណាដល់ទៅអញ្ចឹងហើយក៏សម្រេចចិត្តទៅចរចាម្ដងទៀតបែបថាលើកនេះសូមបែបថាពេញពេញលក្ខណៈបែបថាខ្ចាយលើខ្ចាយលើខ្ចាយចាំការទៀតអែមរបស់គេតែម្ដងអាសបស្វាយលើចូលឡើងជាលេកូកុំភ្លេចទៅសើចមើលហើយបើចូលចាំភ្លេចចុច like ចុច follow បងតួស្រីយើងអែមសាហាវហ្មង។